យាយប្រពន្ធខ្ញុំកើតអីយាយប្រពន្ធចៅឯងស្លាប់ហើយចៅប្រពន្ធខ្ញុំស្លាប់ដោយសារអីយាយ អាសនប្រពន្ធឲ្យស្លាប់ដោយសារចងក អើតានិយាយថាតែឯងផឹងថ្ងៃដើម្បីតែប៉ុណ្្នឹង ហើយថាម៉េចវិញ និយាយពីថាតែឯងខំប្រឹងរាល់ថ្ងៃដើម្បីតែអាប៉ុណ្្នឹងទេអី ប៉ុណ្ណឹងគេ មើលទៅតាដូចអាសាដល់ហើយ អាសាគេ ហើយចំណាស់នឹងអត់គិតទៅវត្តទៅអីគិតតែរឿងគុជ ម៉ា វ៉ាវវ៉ាវវ៉ាវឡាក់គីតៅហ៊ូត្រីជប៉ុនមាន3រសជាតិរសជាតិ BBQ រសជាតិដើម និងរសជាតិផ្អែមហឹរឡាក់គីតៅហ៊ូត្រីជប៉ុនមានរសជាតិឆ្ងាញ់ញ៉ាំជក់មាត់ និយាយពីថាឯងមិនដឹងដឹងពីពុនឲ្យសោះហ្មងហ៎ ហ្នឹងអីពូ អត់ដឹងអីសោះហ្មងហ៎ អត់ដឹងផង អឺ ហើយមិនពូ ឥឡូវចេះបើឯងព្រមលក់ដីឲ្យអញអញប្រាប់រឿងទៅហេង អឺចឹងមិនក៏បានដែរ តែរឿងនោះវាសំខាន់ណាស់ណា ហើយសំខាន់ហ្នឹងរឿងអីគេ រឿងឥឡូវចេះពូសួរដីព្រមលក់ឲ្យពូអត់បើព្រមលក់ឲ្យពូពូព្រមនិយាយរឿងប្រាប់មួយឯងរឿងប្រពន្ធហែងហ្នឹងហ៎ បានន័យថាប្រពន្ធខ្ញុំគេយកប្តីមួយទៀតមែនពូ ឯងមិនដឹងប្រាប់ឲ្យថាម៉េចហ៎បើឯងព្រមលក់ដីអញផងពូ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 ឯងប្រាប់ខ្ញុំមកប្រពន្ធខ្ញុំគេយកប្តីក្រោយមែនឥឡូវហែងលក់ដីនឹងអញមកអញនឹងប្រាប់អត់ទោះបីជាប្រពន្ធខ្ញុំគេយកប្តីក្រោយទៀតក៏ខ្ញុំអត់ខឹងនឹងគេដែរព្រោះមនុស្សខ្ញុំជាមនុស្សចោលមកសៀតជាប្តីអត់បានការមែនឯក្មួយ ឥឡូវចេះឯងលក់ដីនឹងឲ្យពូមកពូឲ្យ2000ហើយពូនឹងនិយាយរឿងនោះប្រាប់ក្មួយឯងទាំងអស់ផ្ទះឡើងវល់ពាត់ហើយចុះប្រពន្ធខ្ញុំតាណាបានន័យថាប្រពន្ធខ្ញុំ គេទៅនៅមួយប្តីក្រោយមែនពូបាននៅផ្ទះតាមពិតទៅប្រពន្ធឯងឥឡូវចេះដីនឹងលក់ឲ្យពូមកឲ្យ2000ហើយពូនឹងនិយាយរឿងនឹងដំណើរដើមតងទាំងអស់ប្រាប់ឯងបើទោះជាពូឯងអត់ប្រាប់មុននឹងក្រោយខ្ញុំគង់តែដឹងដែរទេពូក៏តោះនេះជាប់គុកប៉ុណ្ណឹងអត់កែមែនណាកែនៅក៏អត់លក់មកវិញក៏អត់លក់អត់ដែលមកអាងាប់សម្រាមក៏អត់មានអ្នកបោះចុះផ្ទះស្ងាត់ម៉េះធ្វើម៉េចអានោះព្រមលក់ដីហ្នឹង ហើយចុះមលីតាណាចុះអឺយាយចុះសភាពផ្ទះដូចមានអ្នកនៅយូរនេះហើយចុះពួកគាត់តាណា អានតែចូលក្នុងផ្ទះបែកការអស់លីងអើយពុទ្ធោម៉ាលីអូនឯងមានរឿងអីអូនប្រពន្ធសម្លាញ់ប្តីមកវិញហើយអូន អូនឯងកើតអីអ្នកណាគេធ្វើអីអូនបងមកវិញហើយអូន ន្ធសម្លាញ់អើយឯនរណាគេដាក់រូបអូនអីចឹង ឲ្យតែបានផឹកស៊ីចងំនៅនឹងហ្មងតែទៅតិចទៀតមកដល់តិចទៀតមកដល់5ម៉ោងបានមកដល់ បងអាឡៃប្រហើយមកកេះចុងក្រោយហ្នឹងម៉ែវាស្រាមកកេះធំវ៉ាន់ចិត្តមកកេះវិញ ក្នុង Facebook មួយថ្ងៃមួយថ្ងៃ share សតឡានផ្ទះក្នុងក្តីសម័យតែការពិតអង្គុយទៅផឹកការងារអត់ធ្វើទេ និយាយច្រើនណាមើលមើលធ្វើមកខឹងអស់មើលបងថតមួយមកមកខឹងអស់ ថតស្អីមនុស្សពងខឹងហ្នឹងមុខដូចខ្មោចថតយកតាំងមករោងមែន មិននិយាយចឹងទីងាប់ដូចមាត់អើយបងសុំទោសប្តីខុសឲ្យអូន លេងមិនជរាជគុំណាអាចខោខើប្រគុំដងហែពីលពើឆ្ពោះទៅកាន់ពិភពថ្មីព្រំលិខិតក្បត់ចិត្តមនុស្សលោករាល់ថ្ងៃក្បត់ទាំង ខ្ញុំឃើញច្បាស់ពូសនចេញប្រគុកហើយកាត់សក់ឡើងកងោលប្រកាសថាសនណាคลิกអូយខ្ញុំអត់ស្គាល់ពូសន ម៉ាលីអើយម៉ាលីប្តីចៅឯងមកហើយ ចាំមើលដល់ប្រពន្ធវាស្លាប់វាធ្វើមុខមិនមើល បងឈរមុខភ្នោការរៀងរុះរយក្នុងអូទួញធ្ងរម្ចាំងអរា ចៅសនអើយយាយប្រពន្ធខ្ញុំកាត់អីយាយប្រពន្ធចៅឯងស្លាប់ហើយចៅប្រពន្ធខ្ញុំស្លាប់ដោយសារអីយាយ អាសនប្រពន្ធឲ្យស្លាប់ដោយសារចងក ថាម៉េចប៊ីប្រពន្ធខ្ញុំចងក ចងកមុខតូបក្រៅម្នេះមិនប្រាប់នេះប្រពន្ធឲ្យចងកហ្នឹងហ្នឹងចងកឲ្យដើមឈើហ្នឹងនេះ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 ដើមនេះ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 ដើមហ្នឹងដើមហ្នឹង ប្រពន្ធសម្លាញ់បងខុសឲ្យអូនអូនឯងយកបងទៅជាមួយផងប្តីខុសឲ្យអូនបងខុសហើយ ដើមជ្រៃដើមពោគុំឈរស្ងៀមនៅបាក់ធ្លាក់សង្កត់ខ្ញុំទៅរស់នៅក៏គ្មានន័យអ្វីសូមភ្នំភ្លើងផ្ទុះឡើងបំពើងផែនដីបំផ្លាញចក្រវាលចង្រៃឲ្យខ្សែតាមម្ចាំងស្នេហ៍ខ្ញុំនេះហើយឬខ្សែជីវិតនេះហើយឬខ្សែជីវិតជីវិតគ្មានអ្វីទេត អញគិតថាពួកយើងកុំទៅអាបោះបងឯងសាក់មកវីដេអូទៀតមើលកលោផ្ទុះ ឲ្យឃ្លាតស្នេហ៍ទាំងជូ អូនអើយយកបងទៅ ចៅ សំ ណែ រត់ សន នៅវត្តភ្នំជ្រៃ ទៅជួយខ្ញុំចង់ទៅតាមប្រពន្ធខ្ញុំ ចៅចៅ បងប្អូនទាំងអស់គ្នាសូមកុំយកគំរូតាមគាត់នេះមានប្រពន្ធល្អតែមិនចេះថែដើរផឹកស៊ីប៉ឡែទុកប្រពន្ធចោលរហូតពួកម៉ាក់មកចាប់រំលោភប្រពន្ធពេលប្តីដឹងការពិតក៏ទៅកាប់ពួកម៉ាក់ប្រពន្ធពេលដឹងថាប្តីជាប់គុកក៏ឈឺចិត្តពេក ក៏ចងកសម្លាប់ខ្លួនពេលប្តីគាត់ចេញពីគុកវិញក៏ដឹងប្រពន្ធស្លាប់ហើយក៏យំសោកបោកខ្លួនបងប្អូនឃើញហ៎អញ្ចឹងបើបងប្អូនមានប្រពន្ធល្អត្រូវចេះរក្សានិងឲ្យតម្លៃកុំយកគំរូតាមគាត់នេះថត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 ទៀតមកជប់សិនអាបៅហើយថតកន្លែងសវ៉ាផុសបើវីដេអូនឹងផ្ទុះយើងថតតទៀត បាទបងបងអុយសាប់អីបងយេចុះប្រពន្ធខ្ញុំបូជាសពនរណា ប្រពន្ធចៅឯងបូជានេះដាក់មេនហ្នឹងហ៎ចៅ អាសនអើយយប់ដែលបូជាប្រពន្ធឯងហ្នឹង ចៅអើយចៅយាយលែងបានឃើញមុខចៅឯងទៀតហើយ យាយសពចៅយាយអត់តោងភ្លើងយាយ បើចឹងចៅភ្លោក បើចឹងយាយជួយអុជធូបតិចមក បាលីអើយចៅឯងមិនអស់ចិត្តរឿងអី យាយទៅអុជធូបទាយាយម៉ាលីអើយឲ្យអ្នកមានគេបូជាស្រួលទៅចាំអាសនមកចាំតាប្រាប់ឲ្យវាចេះកែខ្លួនតោះតាទៅអុជធូបមិនបូជាឆេះ ចៅអើយចៅប្រពន្ធចៅឯងស្រឡាញ់ចៅឯងខ្លាំងណាស់ ខ្ញុំដឹងយាយថាប្រពន្ធខ្ញុំស្រឡាញ់ខ្ញុំណាស់តែខ្ញុំនេះប្តីចោលមកសៀតដើរទៅផឹកស៊ីមិនខ្វល់ពីប្រពន្ធទេថែមទាំងបំផ្លាញទ្រព្យសម្បត្តិទៀត ម៉ាលីអើយប្តីចៅឯងដឹងខ្លួនខុសហើយចៅ អាសនអើអាសនបើប្រពន្ធឯងនៅរស់បើឯងចេះកែខ្លួនចឹងដឹងនាងសប្បាយចិត្តមិនឯងចៅហើយវាមិនអាបងប្អូនទាំងអស់គ្នាសូមកុំយកគំរូតាម บอกพวก4នាទីបានយូរ 10K ណាបើមានប្រពន្ធល្អសូមចេះឲ្យតម្លៃអាបៅអាយុសពមែនអាបៅហើយចុះណាគេខមមិនមួយហ្នឹង អឺអាចកែខមមិនบอก វាខមមិនថាម៉េច គួរវីដេអូ បើចឹង MMO យើងមានសង្ឃឹមវិញអើយ ប្រពន្ធសម្លាញ់ចាប់បងផង ហើយតោះថតអាសន លែងខ្ញុំទៅទៅប្រពន្ធខ្ញុំទៅលែងខ្ញុំទៅលែងខ្ញុំឲ្យខ្ញុំទៅប្រពន្ធខ្ញុំវិញទៅលែងទៅប្រពន្ធសម្លាញ់ យាយจะមើលវីដេអូនេះផ្ទាល់ យកបងទៅផងអូន ជួយជួយជួយអាសនជួយ ចុះមកចៅ ជួយជួយ ចុះមកអាសនអាសន ប្រពន្ធសម្លាញ់បងអើយ អាចចឹងមកដូចពាក្យគេថាពេលនៅអត់ចេះថែរក្សាដល់ពេលបាត់បង់ទើបយំស្ដាយក្រោយម៉ាលីអើយកុំមកលេងមីងទៀតណាមីងឈប់ហើយ វីដេអូនេះយើងផុសឡូវហើយចាំមើលបើវីដេអូនោះផ្ទុះអានេះក៏វាផ្ទុះដែរក្តីសង្ឃឹមនៃ MMO យើងបានឡើងមកវិញហើយតោះយប់នេះដូចមិនទៅផ្ទះអីអីនៅហ្នឹងហើយខ្លាសនវាគិតខ្លីមួយទៀត ចាតា ក្តីស្រឡាញ់ក្តីស្រឡាញ់របស់អូនមិនដែលប្រែប្រួលម្ដងណាឡើយចំពោះប្តីតែថ្ងៃនេះអូនសប្បាយចិត្តណាស់ដែលឃើញបងត្រឡប់មកវិញ អើតា និយាយថាតែឯងផឹងថ្ងៃដើម្បីតែប៉ុណ្្នឹង ហើយថាម៉េចវិញ និយាយពីថាតែឯងខំប្រឹងរាល់ថ្ងៃដើម្បីតែអាប៉ុណ្្នឹងទេអី ប៉ុណ្ណឹងគេ មើលទៅតាដូចអាសាដល់ហើយ អាសាគេ ហើយចំណាស់នឹងអត់គិតទៅវត្តទៅអីគិតតែរឿងគុជ ម៉ាអាថោកឯងនិយាយឈួតអីឯង តោគេដឹងអស់ហើយ ឯងកុំនិយាយភ្លឺភ្លឺមកអញយ៉ាត់ខ្លួនទីឯង ចុំវាយមែនតើឯងจะប៉ះថូនតៃគិតមិន បងឯងការពារស្អីឲ្យមករយខ្ញុំ ហើយចេះបរហកវាយគេឯងបើខ្ញុំអត់ចាំមិនត្រូវក្បាលគេទៅនិយាយនៅឈឺនៅផ្ទះឯងឯងជឿខ្ញុំម្ដងចាំមើលខ្ញុំនៅចរិតឆ្កែទៀតអត់អញបើទិញដីនឹងបានបាច់ហៅអញអាផ្លោកឯងជុំទាអូនចាប់អារម្មណ៍ដីហ្នឹងសួស្ដីស្រីស្អាតដីផ្ទះហ្នឹងបើសិនជាលក់ខ្ញុំឲ្យ50000សួសួសួស្ដីក្មួយខ្ញុំប៉ាម៉ាលីហើយបើដីក្មួយហ៊ានឲ្យ50000ឥឡូវចេះពូសុំថែម5000ទៀតចំពោះលក់ឲ្យភ្លាមអូខ្ញុំហ៊ានតែ50000ទេពូឥឡូវចេះក្មួយឯងមកសិនមកមកនិយាយគ្នាអញអើយអញ50000ម៉ាយអញអើយអញអញគិតមិនទេអញអើយអូអញនឹកឃើញអើយ បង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 ហើយវាមិនអាវ៉ាវអាបៅអាវីដេអូអសរឡាដើមឈើបាន40អមហើយ វ៉ាវ បកលុយឡើង8000ហើយបក 8000ដុល្លារ បាទ ហូសបាយជោអញប្រាប់ពួកឯងធ្វើអីក៏ដោយគេត្រូវការអត់ធ្មត់ហើយតស៊ូឥឡូវយើងបានជោគជ័យហើយ មកចាប់ដៃពូអបអរសាទរបងយើងផ្ទុះមកហើយអើយតៅហ៊ូត្រីជប៉ុនឡាក់គីរសជាតិ BBQ ចំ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 ណៃមួយនេះរសជាតិដើមបើមួយនេះតៅហ៊ូត្រីជប៉ុនឡាក់គីរសជាតិផ្អែមហិល តៅហ៊ូត្រីជប៉ុនឡាក់គីរសជាតិ BBQ រសឆ្ងាញ់មែនបង ចំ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 ណៃរសជាតិដើមក៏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 ឆ្ងាញ់ដែរបងបើតៅហ៊ូត្រីជប៉ុនឡាក់គីរសជាតិផ្អែមហិលនេះរត់តែឆ្ងាញ់ ដល់ទៅពេលយកមកធ្វើជាសាច់ក្លែមចេះត្រូវបាច់បងមក តៅហ៊ូត្រីជប៉ុនឡាក់គីទើបតែចេញក្តៅក្តៅហុយហុយហើយរសជាតិឆ្ងាញ់ប្លែកមាត់ ឆ្ងាញ់ទេបងបងអត់សាក់អត់ដឹងទេនេះ តៅហ៊ូត្រីជប៉ុនឡាក់គីអាចធ្វើជាអាហារសម្រន់បានញ៉ាំលេងក៏បានឆុងជាមួយមីក៏បានដាក់ជាមួយសាងវិចក៏បានដែរតាមការចូលចិត្តហើយតម្លៃត្រឹមតែ500រៀលទេតែបរិមាណច្រើនជាងមុន 50% ជាពិសេសផលិតផលទទួលស្គាល់ដោយស្តង់ដារ ISO 9001 14001និង HACCP បងឥឡូវចេញថតឲ្យទៀតបង មិនបាច់តែថតណាច្រើនទេចាំតែថតសកម្មភាពអសរណាមិនយូរយកមិនអស់ពេលបើកលុយមកយើងទិញអាព្រុសល្មមល្មមួយកាមេរ៉ាមួយភ្លើងមកគ្រាប់តែប៉ុណ្ណឹងជីវិត MMO យើងរស់ស្រួលមក បាទសូមគោរពពី MMO យើងដឹកតែជោគជ័យហើយ 别说里面藏鬼，谁知里面一龙鱼？我送阿手茶去拍眼毛虾米，直接给我四个字帅大展宏口，大师亲手提笔出大展宏口，本来放在办公室的爱大展宏口，关公都点头有了。 ឈប់កូនឈប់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  មានការអីប៉ុក ទាវឆានពុកធ្លាប់ជួយពុកកូនឯងមែនអត់ ចា ហើយកូនឯងធ្លាប់សន្យាពុកថាបើមានរឿងអីចាំជួយពុកមែនអត់ ចាប៉ុកអញប៉ុកធ្វើអីគេនឹងប៉ុក ទាវឆានកូនឯងធ្វើតាមពុកណាពុកចង់ណែនាំកូនឯងឲ្យស្គាល់ពូម៉ាយមួយកាលឲ្យលក់ដីដឹងតែមានមក